OK គ្នាយើងទាំងអស់គ្នាតោះថ្ងៃនេះដែរយើងធ្វើវិធីប្លែកប្លែកតាមគេទៀតហើយគេប្រើ skill ម៉ាឡាកាំងទៀតហើយគ្នាយើងទាំងអស់គ្នាដល់លោក B ទី3គេ play skill ម៉ាឡាកាំងទៅតែម្ដងបាទគ្នាយើងទាំងអស់គ្នាណាបាទបាទប្រហែលចូលក្នុងទូហើយមកទៅទាំងគ្នាបាទប្រហែលចូលក្នុងទូបាទគាត់ play skill ម៉ាឡាកាំងទៅរួចហើយគាត់បាំងតកកបាទបាំងតកកល្មិចបាទគ្នាយើងទាំងគ្នាបាទគេមើលគាត់បាំងតកកសិនចេញតាណាដល់ទៅណាទៀតហើយគ្នាយើងទាំងគ្នា បាទបាទហើយគេគាត់បាំងតកមកបាទបាទតកគាត់បាំងតកឲ្យចេញជើងឬហើយគេចុចចូលមកណាគេយកទៅគ្នាបាទខប់ស្រីទៅហ្មងបាទគ្នាយកទៅគ្នាណាខប់ស្រីទៅហ្មងចូលក្រោមកម្មចដាគ្នាយកទៅគ្នាបាទនេះខប់ស្រីទៅហ្មងបាទគ្នាយកទៅគ្នាគាត់ចូលក្នុងកម្មចនាមានដល់គ្នាណាបាទខប់ស្រីទៅហ្មងបាទគ្នាយកទៅគ្នាចាបាទគាត់អាចចូលក្នុងក្រោមចាំចនានេះបានណាគ្នាយកទៅគ្នាបាទនេះគាត់អាចចូលក្រោមក្រោមចតានេះបានតែម្ដងបាទគ្នាយើងទាំងគ្នាណាបាទនេះអេអេម៉ាសេមដែរណាគ្នាយើងទាំងគ្នាបាទនេះគាត់ចេញមកវិញហើយគ្នាយើងទាំងគ្នាណាគាត់ចេញមកវិញហើយតាមើលនេះអេម៉ាសេមតែម្ដងបាទគ្នាយើងទាំងគ្នាណាតាយើងចាំកាលទៀតទៅធ្វើតាមគឿតទាំងអស់គ្នាតែម្ដងទៅ Let's go បឹមបឹមបាទគ្នាយើងទាំងគ្នាយើងបានមកដល់លោក B ទី3យើង play skill តាមគេតែម្ដងទៅបាទគ្នាយើងទាំងអស់គ្នាណាតាយើងបានមកដល់កន្លែងដែលយើងត្រូវធ្វើហើយគ្នាយើងទាំងអស់គ្នាតើយើងធ្វើកើតឬមិនកើតគ្នាយើងទាំងអស់គ្នាណាបាទអ្នកទាំងអស់គ្នាចាំធ្វើតាមខ្ញុំទាំងអស់គ្នាតែម្ដងបាទអ្នកទាំងអស់គ្នាធ្វើកើតទេជួយ comment នៅខាងក្រោមម្នាក់មួយផងបាទគ្នាយើងទាំងអស់គ្នាបាទយើងលេស្កែម៉ាឡាកាំងទៅក៏យើងបោះតកកតាមគឺអត់ណាគ្នាយើងទាំងគ្នាណាបោះតកឲ្យចេញជើងបន្តិចណាម៉ែខប់ស្រីតែហ្មងបាទគ្នាយើងទាំងគ្នាបាទនេះអឺមកសេមតែហ្មងបាទគ្នាយើងទាំងគ្នាអេមកសេមតែហ្មងបាទគ្នាយើងទាំងគ្នាអេមកសេមតែម្ដងបាទហើយគ្នាយើងទាំងគ្នាយើងអាចធ្វើបានហើយគ្នាយើងទាំងគ្នាបាទនេះបាទខ្យូតអស់ផ្ទះតែម្ដងបាទគ្នាយើងទាំងគ្នាកន្លែងកើបគ្នាយើងទាំងគ្នាបាទអ្នកលេងវគ្គរ៉េងវគ្គអីគ្នាយើងទាំងគ្នាយីមើលមុខអាដាមមកគ្នាយើងទាំងគ្នាស្រស់ស្អាតមែនតែនបាទគ្នាយើងទាំងគ្នាណាបាទស្រស់ស្អាតមែនតែនអីបាទអ្នកទាំងគ្នាដែលគាត់លេងវគ្គរ៉េងយើងមកកើបយករ៉េងគ្នាយើងទាំងគ្នាបាទល្អដែរតើគ្នាយើងទាំងគ្នាកន្លែងតែបាទគ្នាយើងទាំងគ្នាយើងមកកើបអញ្ចឹងឯណាកន្លែងសម្បូរមនុស្សច្រើនដែរបាទគ្នាយើងទាំងគ្នាបាទយើងចង់បាញ់គេយើង play skill ទៅយើងលូតចេញទៅយើងទៅបាញ់គេបានតែម្ដងបាទគ្នាយើងទាំងគ្នាចាំពេលយើងបាញ់គេរួចយើងចុច skill បានចូលមកក្នុងនេះវិញបាទនេះលយមួយយ៉ាងដែរតើគ្នាយើងទាំងគ្នាបាទអេម៉ាសេមកគេដែរតើបាទគ្នាយើងទាំងគ្នាណាបាទនេះបាទលយយ៉ាងម៉េចលយតែមែនតែនតែម្ដងបាទគ្នាយើងទាំងគ្នាបាទនេះមើលបាទទីរុំជាមួយសិនបាទគ្នាយើងទាំងគ្នាបាទនេះយើងរុំជាមួយសិនមកបាទគឺយើងទាំងគ្នាបាទអីយើងធ្វើបានដូចតគេដែរណាគ្នាយើងទាំងគ្នាមិនតគេធ្វើមិនបានជាមួយនឹង MKO ធ្វើទើតែបានដែរគ្នាយើងទាំងគ្នាបាទធ្វើមិនបានទេកាត់ពងចោលតែម្ដងបាទនិយាយលេងគ្នាយើងទាំងគ្នាបាទនេះសពើមួយសិនបាទអីបាទនេះអេម៉ាសេមដែរណាជាមួយនឹងប្រូដាំរបស់យើងបាទគ្នាយើងទាំងគ្នាបាទនេះស្ទាយបុករុនគូតបាទនេះយើងទាំងគ្នាបាទអេអេម៉ាសេមបាទហើយនេះយើងទាំងគ្នាបាទអីអីបាត់លយតែម្ដងបាទគ្នាយើងទាំងគ្នាយើងអាចរើមឌឺគ្នាបានទេណាគ្នាយើងទាំងគ្នាបាទមិនធម្មតាទេគ្នាយើងទាំងគ្នាបាទអេម៉ាសេមដែរហ្នឹងណាគ្នាយើងទាំងគ្នាបាទយើងអាចមកកើបក្នុងវគ្គរ៉េងវគ្គអីបានបាទគ្នាយើងទាំងគ្នាគេមិនបែនទេវិធីនេះបាទគ្នាយើងទាំងគ្នាណាវិធីនេះគេមិនបែនទេបាទយើងអាចធ្វើតាមគេបានដែរតាគ្នាយើងទាំងគ្នាបាទមានតែគេតែធ្វើកើតយើងក៏ធ្វើកើតដូចតែគ្នាដែរបាទគ្នាយើងទាំងគ្នាអឺបាទអេម៉ាសេមតែម្ដងបាទគ្នាយើងទាំងគ្នាបាទមើលនេះបាទអេម៉ាសេមតែហ្មងបាទម្នាក់ជួយលេខជាធីមជួយក្នុងអាបេះដូងព្រីគ្នាយើងទាំងគ្នានឹងធ្វើអញ្ចឹងឯងមកបាទអីលយតែម្ដងបាទគ្នាយើងទាំងគ្នាណាលយតែម្ដងបាទយើងធ្វើចឹងគេអត់ណាគេចាប់ផ្លឹកតែយើងជួយគ្នាទេបាទគ្នាយើងទាំងគ្នាណាគេអត់ដឹងទេបាទគ្នាយើងទាំងគ្នាអីលយវិធីនេះឲ្យ10លើស10បាទគ្នាយើងទាំងគ្នាបាទវិធីនេះឲ្យ10លើស10តែអ្នកទាំងគ្នាឲ្យប្រមាណដែរគ្នាយើងទាំងគ្នាណាបាទចំណែកខ្ញុំឲ្យ10លើស10តែម្ដងបាទគ្នាយើងទាំងគ្នាមើលមុខអាដាមគ្នាយើងទាំងគ្នាបាទអែមសែមតែហ្មងបាទគ្នាយើងទាំងគ្នាអែមសែមតែម្ដងបាទគ្នាយើងទាំងខប់សារីតែម្ដងបាទគ្នាយើងទាំងគ្នាម៉ាខប់សារីតែហ្មងបាទគ្នាយើងទាំងគ្នា Y bueno, papito, les recuerdo que cuando estén empezando una partida aquí, papito, tienen que activar a Santinarca aquí en 3 segundos. Lo activan para que el bug te pueda funcionar en toda la partida. Y bueno, papito, nos venimos aquí a Clock Tower, que está esta vaina aquí para construir cualquier cosa que ustedes quieren. Pero bueno, aquí vamos por esta vaina, papito, por esta caja que está aquí, que es tan bacana, ¿verdad? Colocamos una pared aquí, activamos a Santinarca, papito. Papito, lo dejamos ahí bien bacanero. Luego compramos esa vaina aquí que la caja hiper no sé qué vaina. Bueno, ahí está. Luego nos vamos corriendito, papito. Métele nitro a esa vaina, ustedes saben ya que hay que irnos corriendito hasta que ya, Santino, aquí no podamos devolvernos. Pues supongamos que estemos por aquí, papito. Listo, aquí no podemos ya, nos devolvemos y nos teletransportamos. Y listo, papi. Así de fácil nos podemos meter aquí dentro de esta caja bien bacanera H5 3K Revolution para salvar puntico, claro que sí, papito. Y aquí está también esta pinturita aquí. Bueno, pero aquí hacemos cosas, claro que sí, pero ustedes no lo pueden ver porque yo corto esos pedazos que hicimos ahí. Pero bueno, aquí pueden, ustedes saben, ganar la partida fácilmente, activar Santinarca, salir y eliminar cualquiera que entre por aquí. Let's go, បំបំបាទយើងបានមកដល់កន្លែង lobby ហើយដល់ទី3យើងប្រឡេ skill មកលកាំងតាមគេទៅតែម្ដងទៅយើងបានមកដល់កន្លែងដែលយើងត្រូវធ្វើហើយគ្នាយើងទៅគ្នាណាបាទនេះកន្លែងដែលយើងត្រូវធ្វើបាទគ្នាយើងទៅគ្នាយើងបោះតកោមួយមកបាទរួចហើយយើងប្រឡេ skill មកលកាំងរបស់យើងទៅបាទគ្នាយើងទៅគ្នារួចហើយយើងទិញអាទូកំភ្លើងនេះបាទទិញអាទូកំភ្លើងរួចហើយយើងចាប់ដើមរត់ទៅតែម្ដងទៅគ្នាយើងទៅគ្នាបាទរត់ឲ្យដល់ skill យើងបើកមកវិញណាគ្នាយើងដល់គ្នាបាទយើងរត់ឲ្យបានឆ្ងាយតិចឲ្យដល់ skill យើងបើកមកវិញណាបាទបាទគ្នាយើងដល់គ្នានេះ skill ចាប់ដើមបើកហើយយើងចុចចូលមកមកខប់សេរីតែហ្មងបាទគ្នាយើងដល់គ្នាបាទនេះនេះយើងដល់គ្នាចូលបានតែជោគជ័យតែម្ដងបាទគ្នាយើងដល់គ្នាណាមើលពីភ្លើងពីភ្លើងបែកថ្នាំតែម្ដងបាទគ្នាយើងដល់គ្នាមើលបែកងាងតែបងគ្នាយើងដល់គ្នាបាទញើញើញើបាទនេះមើលគ្នាយើងដល់គ្នាបាទអឺចង់វិលមកបាទហើយគ្នាយើងដល់គ្នាអឺបាទនេះបាទគ្នាទៅគ្នានេះនេះមើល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 យើងចូលបានដែរប៉ុន្តែដូចជាបែកងាងតាណានេះបាទគ្នាយើងទៅគ្នានេះនេះយើងចូលបានតែជោគជ័យហ្នឹងគ្នាយើងទៅគ្នាបាទយើងចូលបានហើយបាទវិធីនេះយើងចូលបានមួយទៀតហើយគ្នាយើងទៅគ្នាណាបាទអេម៉ាសេមដែរហ្នឹងគ្នាយើងទៅគ្នាបាទអីលយបន្គេមែនតើគ្នាយើងទៅគ្នាយើងអាចចូលបានហើយគ្នាយើងទៅគ្នាណាយើងអាចចូលបានហើយតដល់វីដេអូទី3យើងធ្វើតាមគេទៀតហើយនេះយើងទៅគ្នាដល់ lobby ទី3គេប្រា skill ម៉ាឡាកាំងដែរបាទអូនេះកន្លែងតណេះបាទគ្នាយើងទៅគ្នាជាមួយគេធ្វើអីទៀតអូគេរត់ចឹងមកបាទរួចហើយគេបោះតកឲ្យចេញជើងដូចមុនចឹងឯងបាទរួចហើយគេរត់បាទគ្នាយើងទៅគ្នាបាទរួចហើយគេរត់ណាបាទអ្នកគេរត់គេរត់មកឲ្យរឿងឆ្ងាយឲ្យ skill យើងចូលចុចមកណែខប់ស្រីតែមកបាទគ្នាយើងទៅគ្នាចូលអាកន្លែងទូនេះគ្នាយើងទៅគ្នាបាទអាកន្លែងទូគេហ្នឹងចាំកាលបាទគ្នាយើងទៅគ្នាតោះយើងមកដល់កន្លែង lobby ហើយគ្នាយើងទៅគ្នាដល់ skill នាទីទី3យើង play skill ទៅតាមគេទៅបាទគ្នាយើងទៅគ្នាណាបាទអ្នករួចហើយយើងមកដានមកដល់កន្លែងដែលយើងត្រូវធ្វើតែម្ដងបាទគ្នាយើងទៅគ្នានេះគឺជាកន្លែងដែលយើងត្រូវធ្វើគ្នាយើងទៅគ្នាបាទនេះយើងរត់ចេញមកយើង play skill មកលកាំងទៅគ្នាយើងទៅគ្នាបាទយើង play skill មកលកាំងរួចហើយយើងបោះតកឲ្យចេញជើងដូចគេអញ្ចឹងឯងតិចមកបាទរួចហើយគឺយើងរត់តែតែម្ដងបាទគ្នាយើងទៅគ្នាយើងរត់អញ្ចឹងឯងមកបាទរត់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 ឲ្យ skill យើងរបស់យើងដាច់ឲ្យឡើងមកវិញណាគ្នាយើងទៅគ្នាបាទអ្នកធ្វើដោយតាវិធីមុនមុនអញ្ចឹងឯងបាទគ្នាយើងទៅគ្នាបាទ skill ដាច់ហើយចាំ skill ឡើងមកវិញយើងចុចទៅបាទណែម៉ាខប់ស្រីទៅមកបាទគ្នាទៅគ្នាម៉ាខប់ស្រីទៅមកបាទគ្នាទៅគ្នាយើងអាចធ្វើបានតាមគេហើយគ្នាគ្នាបាទនេះបាទយើងអាចចូលបានហើយគ្នាយើងទៅគ្នាណាបាទយើងអាចចូលបានហើយបាទអេម៉ាសេមតែមកបាទគ្នាយើងទៅគ្នាបាទអ្នកទាំងគ្នាធ្វើបានទេបាទអ្នកទាំងគ្នាណាបាទអ្នកទាំងគ្នាធ្វើបាន comment នៅខាងក្រោមម្នាក់មួយផងបាទគ្នាយើងទាំងគ្នាបាទអ្នកទាំងគ្នាណាអាចខ្ញុំអាចធ្វើបានហើយគ្នាយើងទាំងគ្នានេះនេះមើលមុខប្រូដាំហ្នឹងគ្នាយើងទាំងគ្នាអាចចូលបានហើយគ្នាយើងទាំងគ្នាណាបាទយើងចូលបានដោយជោគជ័យតែម្ដងហើយគ្នាយើងទាំងគ្នាណាបាទអ្នកតែចាំមើលសិនតែដើរកើតឬមិនកើតគ្នាយើងទាំងគ្នាណាបាទចាំមើលសិនបាទគ្នាយើងទាំងគ្នាចាំយើងដើរសាក់មើលសិនយ៉ាយ៉ាដើរចង់កើតបាទគ្នាយើងទាំងគ្នាដើរចុច skill មួយសិនមកបាទចុច skill មួយសិនអូយើងដើរចូលបានណាគ្នាយើងទាំងគ្នាបាទដែលអ្នកទាំងគ្នាដែលធ្វើអត់បានអ្នកទាំងគ្នាធ្វើមកចូលដល់កន្លែងត្រឹមហ្នឹងបាទអ្នកទាំងគ្នាដល់ skill ទៅអ្នកទាំងគ្នាចុច skill ម៉ាឡាកាំងយើងចេញមកបាទហើយយើងដើរមកបានតែគ្នាយើងទាំងគ្នាលយមួយយ៉ាងដែរគ្នាយើងទាំងគ្នាណាឆ្លៃតែយើងអាចកើបបានណាគ្នាយើងទាំងគ្នាបាទអេមកសេមតែមកបាទគ្នាយើងទាំងគ្នាណាខប់សេរីរីរីតែម្ដងបាទគ្នាយើងទាំងគ្នាអេមកសេមតែមកបាទគ្នាយើងទាំងគ្នាខប់សេរីតែម្ដងបាទគ្នាយើងទាំងគ្នាណាយើងអាចធ្វើបានដោយជោគជ័យអូនោះមើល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 យើងមើលយើងបាញ់ហៅនៅនៅនៅគ្នាយើងទាំងគ្នាឃើញបាទយើងបាញ់ហៅគេអត់ដឹងថាយើងនៅណាទេបាទគ្នាយើងទាំងគ្នាថាមនុស្សបាទគ្នាយើងទាំងគ្នាបាទអីបាទជាងឃើញមនុស្សហើយគ្នាយើងទាំងគ្នាតែយើងបាញ់គេខាងក្នុងនេះបាញ់អាកើតបាទគ្នាយើងទៅគ្នាណាយើងបាញ់អាកើតខាងក្នុងនេះបាទគ្នាយើងទៅគ្នាបាទយើងបាញ់បានបាញ់តាចេញទៅក្រៅយើងបាញ់កើតបាទគ្នាយើងទៅគ្នាបាទនៅខាងក្នុងនេះយើងបាញ់អាកើតទេគ្នាយើងទៅគ្នាណាបាទយើងបាញ់អាកើតទេនោះមនុស្សឃើញអត់នោះនោះមនុស្សបាទគ្នាទៅគ្នាអីបាញ់អាកើតទេគ្នាយើងទៅគ្នាបាញ់អាកើតតែយើងនៅខាងក្នុងបាញ់គេអាកើតទេគ្នាយើងទៅគ្នាតែយើងចេញទៅក្រៅចេញមកបាទយើងដាក់ skill មកបាទយើងដាក់ skill រួចហើយចុចចេញគ្នាយើងទៅគ្នាបាទយើងបាញ់គេកើតគ្នាយើងទៅគ្នាបាទនេះជាមួយជាមួយចំចេញតែមើលជាមួយចំចេញណាបាទគ្នាយើងទៅគ្នាជាមួយ បាទចាំតិចតិចជាមួយខ្ញុំចេញទៅមើលតែម្ដងបាទគ្នាយើងទៅគ្នាបាទយើងចេញមកខាងនេះមកបាទគ្នាយើងទៅគ្នាបាទនេះបាទយើងរត់ពី3ជុំរកកន្លែងចេញគ្នាយើងទៅគ្នាបាទយើងរត់រកកន្លែងចេញណាយើងគ្នាចាំមើលតិចទៀតយើងចេញបានឬមិនបានគ្នាយើងទៅគ្នាណាបាទចាំមើលតិចទៀតយើងចេញបានឬមិនបាននេះយើងទៅគ្នាចាំតាមដានទស្សនាវីដេអូនេះដល់ចប់ទាំងអស់គ្នាតែម្ដងបាទគ្នាយើងទៅគ្នាណាបាទតាយើងចាប់ផ្ដើមរកកន្លែងចេញសិនបាទគ្នាយើងទៅគ្នាយើងបាញ់ហៅសិនបាទគ្នាយើងទៅគ្នាណាបាទយើងបាញ់ហៅសិនបាទយើងបាញ់ហៅឲ្យគេដឹងតែយើងណៃណាណៃណៃចឹងឯណាគ្នាយើងទៅគ្នាបាទគេមិនដឹងតែយើងនៅក្នុងនេះទេបាទគ្នាយើងទៅគ្នាបាទយើងចំពងតែចាប់ផ្ដើមនោះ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 បាទគ្នាទៅគ្នាលោកជុំបាញ់ណានោះនោះបាទតកបាទតកគេបាញ់ខាងនោះដែរបាទគ្នាទៅគ្នានោះគេបាញ់ខាងនោះដែរយើងបាញ់ហៅគេតែម្ដងបាទគ្នាទៅគ្នាយើងបាញ់អាកាសទេគ្នាទៅគ្នាយើងនៅក្នុងនេះយើងបាញ់អាកាសទេបាទគ្នាទៅគ្នាជាមួយចាំយើងចេញទៅវិញសិនបាទគ្នាយើងទៅគ្នាបាទយើងចេញទៅវិញសិនចាំមើលយើងរកកន្លែងប្លោះចេញបាទគ្នាទៅគ្នាយើងចេញប្លោះណាប្លោះណីទេអត់ទាន់ដឹងទេគ្នាយើងទៅគ្នាបាទចាំមើលវីដេអូនេះទៅខ្លួនឯងទៅគ្នាយើងទៅគ្នាណាបាទយើងរកកន្លែងចេញសិនបាទគ្នាយើងទៅគ្នានេះជាមួយលេខ skill មកលេខ skill មកចេញឲ្យរួចបាទគ្នាយើងទៅគ្នាចេញឲ្យរួចបាទចាំមើលបន្តិចទៀតចេញរួចអូចេញរួចអស់គ្នាយើងទៅគ្នាចេញអាប្លោះគៀនខាងនេះបាទគ្នាយើងទៅគ្នាបាទយើងចេញអាប្លោះគៀនខាងនេះគ្នាយើងទៅគ្នានោះយើងចាប់ដើមបាញ់គេយ៉ាមានមនុស្សបាញ់ពីក្រោយមានមនុស្សបាញ់ពីក្រោយវិញចូល skill ចូលមកវិញមកបាទគ្នាយើងទៅគ្នាបាទអូនេះកញ្ញានេះបាញ់ពីក្រោយបាទគ្នាយើងទៅគ្នាបាទអ្នកកញ្ញាដែលបាញ់ក្រោយយើងបាញ់ហៅទៅកញ្ញាដើររកឃើញគ្នាយើងទៅគ្នាបាទអេមសេមដែរគ្នាយើងទៅគ្នាបាទអេមសេមទៅបងបាទយើងទៅគ្នាអឺបាទប្លែកប្លែកតែម្ដងពីភ្លើងបាទគ្នាទៅគ្នាយើងអាចធ្វើបានតាមគេទៀតហើយបាទយើងអាចធ្វើបានជោគជ័យទាំង3តែម្ដងបាទគ្នាទៅគ្នាណាបាទអ្នកនេះនេះបាទចាដល់ skill យើងពេញយើង play skill ចេញទៅបាញ់គេតែម្ដងបាទគ្នាយើងទៅគ្នាណាបាទចាំយើង skill យើងពេញយើង play skill ចេញទៅបាញ់គេតែម្ដងបាទយើងទៅគ្នានេះ skill យើងពេញហើយបាទគ្នាយើងទៅគ្នាចាំមើលយើង play skill មកយើងដែរចេញគៀនខាងនេះមកបាទចេញរួចហើយគ្នាយើងទៅគ្នាណាបាទនេះអីអេបាសេមដែរណាគ្នាយើងទៅគ្នាបាទនោះបាញ់គេបាទគ្នាយើងទៅគ្នាបាញ់គេអត់ងើបទេបាទគ្នាយើងទៅគ្នាតាក់ដៃកាបាញ់គេមិនងើបទេគ្នាយើងទៅគ្នាបាទអ្នកទៅគ្នាដែលទស្សនាដល់ត្រឹមហ្នឹងហើយគ្នាយើងទៅគ្នាណាកុំភ្លេចបាទអ្នកទៅគ្នាជួយចុច like ជួយ subscribe ម្នាក់មួយផងបាទគ្នាយើងទៅគ្នាដើម្បីទទួលបានវីដេអូប្លែកប្លែកពីខ្ញុំ Mr MKO តែម្ដងបាទគ្នាយើងទៅគ្នាបាទអែបសេមដែរហ្នឹងគ្នាយើងទៅគ្នាមើលគ្នាយើងទៅគ្នាបាទវីដេអូក៏ដូចមានតែប៉ុណ្្នឹងឯងដែរគ្នាយើងទៅគ្នាណាបាទចាំវីដេអូក្រោយអ្នកទៅគ្នាជម្រាបលា bye bye.